គ្រោះទឹកជំនន់បានធ្វើឲ្យម្ចាស់កសិដ្ឋានមួយកន្លែងបំផ្លាញសត្វក្រពើរបស់ខ្លួនជាង100ក្បាលទឹកជំនន់នៅតែបន្តគំរាមកំហែងដល់តំបន់មួយចំនួននៅក្នុងប្រទេសថៃបើទោះបីជាព្យុះភ្លៀងបានបន្ថយឥទ្ធិពលរបស់ខ្លួនយ៉ាងណាក៏ដោយជាក់ស្ដែងយោងទៅតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានបាងកកប៉ុសបានឲ្យដឹងថាសម្ពាធទឹកជំនន់បានបង្ខំឲ្យម្ចាស់កសិដ្ឋានចិញ្ចឹមសត្វក្រពើមួយកន្លែងសុកចិត្តបំផ្លាញសត្វក្រពើរបស់ខ្លួននៅក្នុងកសិដ្ឋានរបស់គាត់ចោលទាំងអស់តែម្ដងដើម្បីការងារសហគមន៍របស់ខ្លួនប្រភពខាងលើបានបន្តទៀតថាការសម្រេចចិត្តបំផ្លាញសត្វក្រពើនៅក្នុងកសិដ្ឋានចោលទាំងអស់នេះគឺត្រូវបានធ្វើឡើងដើម្បីការពារសុវត្ថិភាពរបស់ប្រជាពលរដ្ឋពីការវាយប្រហារដោយសត្វក្រពើនៅក្នុងករណីដែលទឹកជំនន់បានជន់លិចកសិដ្ឋានទាំងមូលដែលធ្វើឲ្យសត្វក្រពើអាចនឹងរួចចេញពីកសិដ្ឋានទៅតាមទឹកជំនន់នានាបរិះម្នាក់ដែលជាម្ចាស់កសិដ្ឋានខាងលើបានឲ្យដឹងថាលោកបានសម្រេចចិត្តបំផ្លាញសត្វក្រពើអស់ចំនួនជាង100ក្បាលដែលសត្វក្រពើខ្លះគាត់បានចិញ្ចឹមវាអស់រយៈពេល17ឆ្នាំមកហើយខណៈការបំផ្លាញសត្វក្រពើចោលទាំងអស់នេះបានធ្វើឲ្យគាត់ខាតបង់អស់ជាទឹកប្រាក់ចំនួន 42,848 ដុល្លារផងដែរ។